Asian cream នេះបងប្អូនមើលគេតែមីហិលបែកអន្លូងបងប្អូនអាចមើល logo គេបានណា។ ឯផឹកទៅគេឲ្យផឹកផឹកទៅ ទេអឺពួកអញឲ្យចេញលុយមែន? អាផឹកទៅ។ ពួកអញចេញលុយហ៎? អឺ នេះខ្ញុំយក ទៅយកទៅឥឡូវនេះបងប្អូនណាបងប្អូនចាំទស្សនាទាំងអស់គ្នាទៅដល់ហើយទៅដល់ហើយបងប្អូនឥឡូវនេះកំពុងតែដល់មានតែណាបងប្អូនចាំទស្សនាទាំងអស់គ្នាហើយថាយើងទៅណាទេឥឡូវនេះតកងមិនដឹងថាទៅណាទេឥឡូវតាមទៅតកងនេះឥឡូវនេះទៅថាទៅណាទេឥឡូវមានការផ្ទះឡានទៅបងប្អូនអូថ្ងៃនេះឡានច្រើនណាស់បងប្អូននេះតែនតែនបងប្អូនយើងបានមកដល់មីហៅបងប្អូននេះហៅផលយ៉ាងនៅសាខាបាញ់លងបងប្អូន អឺដើរចូលហើយទីកង់នេះស្រីស្អាតអ្នកលក់ម៉ែប្អូនហ្នឹងហើយឆ្ងាញ់ណាស់ម៉ែប្អូនឡើយហ្នឹងអាចញ៉ាំបានទាំងអស់គ្នាឯផឹកទៅគេឲ្យផឹកផឹកទៅ ទេអឺពួកអញឲ្យចេញលុយមែន? អាផឹកទៅ។ ពួកអញចេញលុយហ៎? អឺ នេះខ្ញុំយក ទៅយកទៅ ឈប់ នេះមានទីសាមានអីទៅលើទីមានអីគេនេះមានមួយមក យកនឹងមួយមែន? ណែអង្គជាតិទៅយក យក ទៅ យកយក Asian cream Asian cream មក ទៅឡងប្រាំងបងនេះ Asian cream cheese នេះឆាប់ឆេតមី ខ្ញុំបើទេយើងមកលោកបងចឹងតែគេប៉ាវិញឡើងបង នេះយកទៅលងប្រាំងនេះនេះ ទេខ្ញុំយកអានេះចេញគឺទៅឡងនឹងបង អត់យកមិន ចេញលុយតែថ្លៃ យកទឹកអត់ទីយន់នេះយកទឹកអីអត់ បងម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកញ៉ាំមីហុលឡើងនេះខ្ញុំមកមីហុលតចាំទៅមើលមនុយមុខទាំងអស់គ្នាអឺអូនមានតាបងប្អូនកូនមានណាគេកូនតូចតូចអាចមកលេងឡើងនេះបានមានតា playground ឲ្យកូនយើងលេងទៀតហ៎ playground ម៉េចបាច់ស្ទាក់ស្ទាក់ ម៉ែបងប្អូនមានកូនតូចមានកូនក្មួយតូចតូចឬចៅអីអាចមកលេងបានម៉ែបងប្អូននេះញ៉ាំមីហុលហើយមានកន្លែងក្មេងលេងទៀតមានកន្លែងកូនក្មេងលេងអញ្ចឹងណាកំសាន្តលេងទាំងអស់គ្នាអត់មានបានបែបទៅឆ្ងាយចាក់ពីក្នុងពីមក តែរងចាំគេទិញមីហុលគឺតែគឺចិនមកដល់แล้วណាមកទៅមុខពូនេះចាំឡើងស្ងួតវែមាត់អីចេះថាលេងទៅអត់អីបងប្អូនទៅតែកំងបាញ់ឯងចាំមើលតិចទៀតសិន។ កុំថតហ្នឹង។ ចាំមើលបនុយអត់ចាំមើលថាខ្ញុំកំងអីគេខ្លះមក។ ហ្នឹងហើយពុកម៉ែបងប្អូនខ្ញុំប្រាប់រឿងមួយ។